ងអស់គ្នាដែលមានសទ្ធាជ្រះថ្លាបានជួយមកវត្តជួយតនារាមថ្ងៃនេះជាថ្ងៃសិលថ្ងៃអបអរសាទរសិលជាថ្ងៃដែលយាយោពុទ្ធបរិស័ទទាំងអស់ចំណាយពេលវេលានិងធនធានដើម្បីមកធ្វើទានរក្សាសិលនិងភាវនានៅវត្តដើម្បីសន្សំយកបុណ្យយកកុសលយកសេចក្តីសុខសេចក្តីចម្រើនមាននៅក្នុងចិត្តក្នុងជីវិតរបស់ញោមក៏ដូចជាក្រុមគ្រួសាររបស់ញោមដែរថ្ងៃនេះជាថ្ងៃច័ន្ទ15រោចខែបុស្សឆ្នាំចសម្រាប់ទីស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី4ខែកុម្ភៈឆ្នាំ2019ជាថ្ងៃសិលផងហើយក៏ជាថ្ងៃចូលឆ្នាំចិនផងរួមដែលនៅស្រុកអាមេរិកឬក៏នៅស្រុកផ្សេងផ្សេងជាប់សាច់ឈាមជាចិនជាខ្មែរហើយខ្លះទៅក៏ជាចិនសុទ្ធណាញោមណាញោមខ្លះយួនដែរណាញោមណាចូលឆ្នាំចិនយួនមួយស្រុកខ្មែរយើងហ្នឹងគឺថាមានខ្មែរមានចិនមានយួនមានចាមក៏មានកូរ៉េមានអាហ្វ្រិកដែរឥឡូវណាញោមណាណាក៏មានអាហ្វ្រិកមានបារាំងអង់គ្លេសហ្នឹងដែរច្រើនដែរសកាត់បាទចូលឆ្នាំដែលញាតិញោមក៏សម្គាល់ខ្លាំងគឺចូលឆ្នាំខ្មែរចូលឆ្នាំចិនចូលឆ្នាំសកលចូលឆ្នាំសកលចូលឆ្នាំគ្រិស្តសាសនាហ្នឹងគឺហៅឆ្នាំសកលលោកខ្លៃទៅជាសកលញាតិញោមទទួលស្គាល់ថាជាឆ្នាំសកលនៅតាមពិតគឺឆ្នាំអ្នកកាន់គឺសាសនាហើយដោយសារតែអ្នកកាន់គឺសាសនាប្រទេសអ្នកកាន់គឺសាសនាជាប្រទេសមហាអំណាចអាចផ្សាយនៅវប្បធម៌ជុំវិញសកលលោកទាំងភាសាទាំងវប្បធម៌ហ្នឹងអញ្ចឹងក៏ញាតិញោមទទួលស្គាល់ថាជាឆ្នាំសកលជាវប្បធម៌សកលអីចឹងទៅបងចាំថ្ងៃនេះសូមអនុមោទនាត្រៃអរចំពោះបុណ្យញាតិញោមគ្រប់យ៉ាងដែលបានធ្វើកន្លងមកសួស្តីឆ្នាំថ្មីមួយឆ្នាំចិនញោមបងប្អូនគ្នាញោមចូលឆ្នាំខ្មែរផងឆ្នាំចិនផងឆ្នាំសកលផងឆ្នាំច្រើនណាញោមពេលធ្វើបុណ្យច្រើនមានពេលសម្រាកច្រើនហើយមានពេលជួបជុំក្រុមគ្រួសារបងប្អូនញាតិមិត្តនឹងក៏ច្រើនដែរថ្ងៃនេះញាតិញោមពុទ្ធបរិស័ទបានជួយមកធ្វើទានរក្សាសិលភាវនាអាត្មាសូមលើកយករឿងមួយមកសម្ដែងចែកជូនដល់ញាតិញោមពុទ្ធបរិស័ទជាទីសម្ដាប់ដើម្បីពិចារណានៅទ្រឹស្ដីនៃព្រះពុទ្ធសាសនារបស់យើងហើយយើងដឹងស្រាប់ហើយរឿងគឺជាអត្ថន័យខ្លឹមសារដែលញាតិញោមពុទ្ធបរិស័ទងាយចាំងាយយល់ងាយស្ដាប់ណាញោម
ចឹងយើងយករឿងមកនិយាយមកពិចារណាអំពីសេចក្តីខ្លឹមសារនៃព្រះពុទ្ធសាសនារបស់យើងក៏រឿងហ្នឹងឈ្មោះហៅថារឿងបុណ្ណសាថៃយល់ណាបុណ្ណសាថៃសាថៃប្រែថាអ្នកមានទ្រព្យសម្បត្តិហើយបុណ្ណបុណ្ណហ្នឹងប្រែថាបរិបូរប្រែថាពេញបុណ្ណសាថៃហ្នឹងសាថៃដែលមានទ្រព្យសម្បត្តិពេញបរិបូរនៅក្នុងក្រុងរាជគ្រឹះមានព្រះរាជាព្រះនាមបំពិសាហើយកាលនោះព្រះសម្មាសម្ពុទ្ធព្រមគ្រូនៃយើងទ្រង់គង់នៅក្នុងវត្តវេលវ័នវត្តវេលវ័នគឺជាវត្តព្រៃឫស្សីវត្តដែលមានឫស្សីច្រើននៅក្នុងបរិវេណវត្តហ្នឹងក៏គេឲ្យឈ្មោះហៅថាវត្តវេលវ័នពីថ្ងៃមួយបុណ្ណមានប់នឹងនាំភរិយានាំកូនស្រីម្នាក់ឈ្មោះឧត្តរាទៅស៊ីឈ្នួលសទ្ធីនៅក្នុងក្រុងរាជគ្រឹះហើយសទ្ធីនេះឈ្មោះសុម្នាក់សទ្ធីសទ្ធីនឹងក៏ព្រមទទួលឲ្យធ្វើការនៅក្នុងនឹងហើយពេលាថ្ងៃមួយមានបន់មហោស្រពបន់មហោស្រពនោះសបាយណាស់ពេលដែលមានបន់មហោស្រពម្ដងម្ដងហ្នឹងគឺគេឈប់ធ្វើការទាំងអស់គ្នានៅក្នុងក្រុងហ្នឹងនៅក្នុងនគរហ្នឹងផងអញ្ចឹងសមណសទ្ធិហ្នឹងក៏ឲ្យទេសកម្មករទាំងអស់របស់ខ្លួនហ្នឹងឈប់ធ្វើការឲ្យដើរលេងសបាយតាមប្រពៃណីចុះទេសកម្មករផ្សេងផ្សេងហ្នឹងដើរលេងតាមចិត្តចង់នៅក្នុងនគររាជគ្រឹះហ្នឹងរីឯបុណ្ណមាណពហ្នឹងអត់ដើរលេងទេគឺគាត់នៅក្នុងផ្ទះសមណសទ្ធិហ្នឹងហើយសមណសទ្ធិឃើញបុណ្ណមាណពហ្នឹងខុសពីគេចម្លែកពីគេក៏សួរថាហេតុអីក៏មាណពមិនទៅលេងសប្បាយមកស្របជាមួយនឹងគេបុណ្ណមាណពហ្នឹងក៏ឆ្លើយប្រាប់សទ្ធិហ្នឹងថាខ្ញុំក្រីក្រណាស់ការដើរលេងកំសាន្តសប្បាយរីករាយហឺហាជាទូនាទីរបស់អ្នកមានទ្រព្យសម្បត្តិគេមានទ្រព្យសម្បត្តិហើយគេអាចដើរលេងកំសាន្តតាមចិត្តបានរីឯខ្ញុំក្រីក្រវេទនាលោកតែអង្គច្រកឆ្នាំងមិនបានផងលោកតែអង្គមួយលាលប្រចាំថ្ងៃហ្នឹងមិនបានផងសមណសទ្ធិហ្នឹងក៏ឲ្យបុណ្ណមាណពហ្នឹងយកនង្គ័លហើយយកគូមួយនឹមទៅជួស្រែបុណ្ណមាណពហ្នឹងក៏ធ្វើតាមបញ្ជាសទ្ធិហ្នឹងទៅជួស្រែហើយទឹកជួស្រែហ្នឹងភរិយារបស់គាត់ហ្នឹងយកបាយទៅឲ្យគាត់អ្នកជួភរិយាហ្នឹងយកបាយទៅឲ្យរាល់ថ្ងៃតែញោមធ្លាប់យកបាយទៅឲ្យស្វាមីជួនៅស្រែខ្ញុំដល់ណាអ្នកមានអ្នកមកស្រែជួស្រែគាត់ឲ្យបងមកញោមអាត្មាទ
ធ្វើស្រែធ្វើទាំងអស់គ្នាញោមញោមប្រុសញោមស្រីទាំងបងទាំងប្អូនទាំងអាត្មាហ្នឹងគឺថាធ្វើទាំងអស់គ្នាឡើងពីយប់បាយជាម៉ោង3ម៉ោង4ហ្នឹងដឹកបីយកទៅបាយទឹកលាងទឹកឲ្យស្អាតឲ្យជ្រះហើយទៅស្រែណាញោមមកចាំឲ្យបងឲ្យជួបានអាចស្ទូងបានជួឲ្យរស់ណាញោមណាបានស្ទូងបានជួបានរស់អាចស្ទូងបានអញ្ចឹងទៅបានញោមស្រីនិងបងស្រីនឹងទៅដល់ក៏ស្ទូងអ្នកជួចេះជួអ្នករស់ចេះរស់អ្នកស្ទូងចេះស្ទូងទៅហើយបាយហ្នឹងគឺថាញោមស្រីនិងបងស្រីក៏ដាំយកទៅហើយអាត្មាជួផងស្ទូងផងចង្ការជួទៅដីវរឹងជួស្ទូងទូកមិនកាន់គាត់កាន់កលពិបាកដែរញោមទុកជាប់ញោមជួទុកជាប់ពិបាកដែរនឹងឯងប៉ុន្តែតើមានបញ្ញាបានកាន់បានញោមបើថាមានបញ្ញាទេកាន់បានទេព្រោះយើងត្រូវចេះដែរកាន់កលយ៉ាងម៉េចញោមបងចឹងទេអាដីនឹងខោកខោកយើងក៏ខោកយើងវាយយើងនឹងគ្រោះថ្នាក់បណ្ដោយហើយដីខ្លះរឹងដីខ្លះរឹងក៏បានអង្គលយើងកលខោកខោកអត់ម៉េចកូនខំខំនិយាយដៃយើងវិញហ្នឹងទៅកន្លែងមកវាយហ្នឹងគាត់វាយយើងវិញហើយយើងប្រជាជួរទៅចាប់យកទៅដាក់តូនទៅអត់ចេះជួរយ៉ាងថាអួយតាដៃរឹងជាយទេមកផាល់នឹងវាមុតមកផាល់មិនមុតទៀតដល់ហ្នឹងខ្ញុំជួររហូតដល់បាត់ផាល់ជួរហ្នឹងដល់ដៃរឹងមែនតើជួរអាការជួរអាការពីព្រោះវាមិនប្រកែវាមិនមុតដូចចាស់ចាយវិញយកមកថ្មបងថ្មក៏ប្រកែគាត់ចាស់ចាស់គាត់គាត់ឲ្យនឹងកលនឹងស៊ីដីតិចតិចទៅហើយគាត់កាន់នឹងកលឲ្យនឹងទៅហើយយើងតូចផងហើយនឹងកលទៅខ្ពស់ផងបើអញ្ចឹងទៅកាន់នឹងកលมันបានចំណោទទៅគឺថាបាក់ផាលនឹងទី3ក៏មានដែរហ្នឹងណាក់ជលួយបាក់អីនឹងចៃនឹងកលគេមកប្រើមកអីអញ្ចឹងទៅផងគាត់នៅរំលឹកការធ្វើស្រែហ្នឹងឲ្យញោមប៉ុណ្ណាមាននោះហ្នឹងគាត់ទៅជួស្រែហ្នឹងហើយក្នុងថ្ងៃហ្នឹងជាថ្ងៃដែលអក្សរវៈរបស់ព្រះសម្មាសម្ពុទ្ធព្រះសរីបុត្រហ្នឹងទ្រង់ចេញពីនរោសមាបត្តិហើយធម្មតាសាវកឬក៏ព្រះអរហន្តដែលចេញពីនិរោធសមាបត្តិហ្នឹងតែងតែប្រមាលមើលថាសត្វណាមានឧបនិស្ស័យអាចប្រោះបានពីព្រោះពេលដែលព្រះអង្គទ្រង់ចូលនិរោធ7ថ្ងៃហ្នឹងគឺមានបុណ្យបារមីច្រើនណាស់ព្រោះឲ្យចេញមកវិញហ្នឹងគឺថាមានបុណ្យបារមីសម្រាប់ឲ្យអ្នកដតីអ្នកដតីណាបានធ្វើបុណ្យជាមួយព្រះអរហន្តដែរទ្រង់ចេញនិរោធសមាបត្តិហ្នឹងគឺថាបានបុណ្យតនហន់បានបនតនហនធ្វើភ្លៀមបានភ្លៀមហ្នឹងញោមអញ្ចឹងព្រះសរីបុត្រហ្នឹងទ្រង់ប្រមាលមើលទៅឃើញថាអូមានបុណ្យមាននុបហ្នឹងចូលក្នុងសំណាញ់ញៀនអាចប្រោះបានអាចយកបុណ្យកុសលហ្នឹងឲ្យបុណ្យមាននុបហ្នឹងបានអញ្ចឹងក៏និមន្តទៅស្រែដែលបុណ្យមាននុបកំពុងព្យួរហ្នឹងពេលដែលមូនទៅដល់ស្រែហ្នឹងក៏ទ្រង់ឈរហើយទ្រង់ងើបទៅលើមើលដើមឈើហើយប៉ុណ្ណាមីណប់ហ្នឹងកំពុងតែជួក៏ឃើញព្រះសរីបុត្រហ្នឹងក៏មើលចាប់អារម្មណ៍ហើយក៏
យល់ទឹកបតីរបស់ព្រះស្រីបុត្រនឹងថាព្រះអង្គចង់បានឈើស្ទួនព្រះអង្គចង់បានទឹកប្រើប្រាស់អញ្ចឹងក៏បញ្ឈប់នឹងគាល់នឹងហើយក៏ផ្ដល់ផ្សាយគុំព្រះស្រីបុត្រព្រោះហើយក៏ឡើងទៅលើដើមឈើកាច់មកឈើហើយក៏ដងទឹកថ្វាយព្រះស្រីបុត្រនឹងទៅហើយព្រះស្រីបុត្របានទទួលបានយកទឹកនឹងទៅលោកប្រភ័ក្ររួចហើយក៏អនុមោទនានៅទេយទានរបស់បណ្ណមាណពនឹងទៅហើយព្រះស្រីបុត្រនឹងក៏យល់ឃើញថាបន្តិចទៀតភរិយារបស់បណ្ណមាណពនឹងយកបាយមកជូនស្វាមីហើយស្វាមីកំពុងតែជួនឹងអញ្ចឹងក៏ព្រះអង្គនិមន្តចេញអំពីទីស្រែដែលបណ្ណមាណពជួនឹងទៅតាមផ្លូវទៅជួភរិយាបណ្ណមាណពពាក់កណ្ដាលផ្លូវហើយទៅដល់ជួភរិយាបណ្ណមាណពនឹងដែលដាំបាយធ្វើម្ហូបអាហារសម្រាប់តែស្វាមីខ្លួននោះឃើញព្រះសរីបុត្រកាលណាមានសេចក្តីជ្រះថ្លារួចហើយក៏ប្រគេននៅចង្ហាន់ដល់ព្រះសរីបុត្រនឹងទាំងអស់ទៅអត់មានទុកឲ្យស្វាមីមិនទុកឲ្យស្វាមីពីដល់ផ្ាយទីនៅទាំងអស់ហើយក៏គិតថាអូសំដែងធំណាស់បានជួបព្រះអរហន្តកណ្ដាលផ្លូវចឹងហើយប្រគេនទាំងអស់ហ្មងក៏ប្រាថ្នាថាកើតជាតិណាសូមឲ្យមានបុណ្យបារមីដូចជាព្រះអង្គព្រះស្រីបុត្រនឹងក៏ធ្វើផតានមោទនាទៅភរិយារបស់បណ្ណមាណពនឹងក៏ត្រឡប់ទៅផ្ទះវិញធ្វើបាយម្ដងទៀតបានមហោបាហាគៀបចំទុកដាក់កាលណាហើយក៏យកមកជូនស្វាមីហើយស្វាមីមិនឃើញភរិយាមកដូចរាល់ដងចេះតែព្យួរទៅជារហូតដល់ថ្ងៃរសៀលតាំងពីព្រឹកខ្ញុំថ្ងៃរសៀលបើហើយមើលទៅឃើញថាវាហត់ហើយយូរពេកហើយក៏ដាក់គោយកអ្នកអង្គលហើយក៏អង្គុយនៅក្រោមដើមឈើហ្នឹងក៏អង្គុយនៅក្រោមដើមឈើហ្នឹងពេលដែលភរិយាមកដល់ឃើញស្វាមីទំនងជាហត់ហើយខ្លាំងអង្គុយនៅក្រោមដើមឈើហើយក៏គិតថាស្វាមីប្រហែលជាខឹងហើយមកតើហត់ខ្លាំងណាស់ហើយខុសពីធម្មតាហើយឃ្លានខ្លាំងណាស់អញ្ចឹងហើយក៏មានបញ្ញាមួយគិតថាបើសិនជាទៅដល់ចិត្តស្វាមីខ្លាចស្វាមីវាយអញ្ចឹងក៏ស្រែកហៅពីចម្ងាយស្រែកហៅស្វាមីពីចម្ងាយព្រះស្វាមីខ្ញុំបានធ្វើទានចំពោះព្រះអរហន្តព្រះស្រីបុត្រនៅចំកណ្ដាលផ្លូវអស់ទៅហើយអាហារដែលខ្ញុំបានចម្អិនលើកមុននោះបានថ្វាយទានចំពោះព្រះស្រីបុត្រអស់ទៅហើយចឹងសូមព្រះស្វាមីនឹងអនុមោទនាត្រៃអរនៃបុណ្យរបស់ខ្ញុំផងហើយស្វាមីនឹងឮចឹងក៏សាធុសាធុសាធុអជាមួយត្រៃអអនុមោទនាជាមួយនឹងទាននៃភរិយារបស់ខ្លួនហ្នឹងស្វាមីក៏ប្រាប់ទៅភរិយាវិញថាបងក៏បានធ្វើទានចំពោះព្រះស្រីបុត្រដែរបានកាច់មកឈើ
បានយកទឹកថ្វាយព្រះស្រីបុត្រសូមអូននឹងអនុមោទនាត្រៃអរចំពោះបុណ្យដែលបងបានធ្វើនឹងផងអញ្ចឹងអនុមោទនាត្រៃអរទាំងអស់គ្នាកន្លែងហ្នឹងគឺបានបុណ្យដោយសារការធ្វើខ្លួនឯងផងបានបុណ្យដោយសារការអនុមោទនាទៅវិញទៅមកផងញោមអត់ចឹងហើយបានជាទ្រឹស្ដីនៃពុទ្ធសាសនាហ្នឹងកាលណាបើយើងធ្វើបុណ្យហើយយើងត្រូវចែកបុណ្យត្រូវផ្សាយបុណ្យត្រូវឧទ្ទិសបុណ្យទៅដល់អ្នកដទៃហើយអ្នកដទៃអនុមោទនាត្រៃអរយកបុណ្យរបស់យើងដែលយើងបានធ្វើហ្នឹងគឺបានបុណ្យទាំងអស់គ្នាហើយគេក៏បានបុណ្យយើងក៏បានបុណ្យបុណ្យនឹងកាន់តែច្រើនចឹងយល់មកពីបុណ្យហ្នឹងគឺសេចក្តីសុខហ្នឹងឯងហើយបុណ្យកាន់តែច្រើនសុខកាន់តែច្រើនហើយយើងព្រោះនៅជាមួយគ្នាកាន់តែសុខស្រួលព្រោះជាស្វាមីភរិយាជាដើមមកធ្វើបុណ្យទៅបុណ្យទាំងអស់គ្នាត្រៃអរត្រៃអរបុណ្យទាំងអស់គ្នានឹងសុខកាន់តែច្រើនណាយមបុណ្យកាន់តែច្រើនហ្នឹងព្រោះពេលដែលស្វាមីនឹងពិសាភោជនាហារដែលភរិយាយកមកឲ្យរួចហើយហ្នឹងអាហារដែលយើងពិសាហើយវាងុយណាយមវាងុយដេកពេលងុយដេកទៅក៏ដេកនៅណាយមដែរក្រោមដើមឈើហ្នឹងប៉ុន្តែមាននុកហ្នឹងដេកក្រោមដើមឈើដេកនៅលើផ្លូវព្រះរាជាដែរខ្ញុំដែរធ្វើចឹងខ្ញុំដើមហ្នឹងហើយមកធន់យងោតាទៅធ្ងន់ធ្ងន់ដល់ទៅឃើញក្នុងរឿងខ្ញុំណាក្នុងរឿងមែនបាទម៉ៃហ្នឹងក៏ដេកក្រោមផ្លូវព្រះរាជាហ្នឹងលក់ស្កប់ស្កល់ទៅដល់ពេលញាក់ឡើងបាទផ្នែកឡើងឃើញអាចចំណាស់ហ្នឹងសត្វមីអញ្ចឹងសង្ស័យថាស្អីក្រហមច្រាពេញនៅសាអានិភពអានិសង្ឃកណ្ដាលទៅមើលឃើញសត្វមីអាចចំណាស់ហ្នឹងខ្លាយទៅជាមីណាខ្ញុំណាអញ្ចឹងក៏អត់ហ៊ានយកបើមិនតែអត់ហ៊ានយកក៏ទៅថ្វាយបង្គំព្រះរាជាជំនាញពំពិសាហ្នឹងអាចចំណាស់ដែលខ្ញុំម្ចាស់បានភួរពីព្រឹកមិញហ្នឹងគឺថាខ្លាយទៅជាមីសត្វមីតែម្ដងបាទអញ្ចឹងសូមព្រះរាជាហ្នឹងទ្រង់តតមើលព្រះរាជាហ្នឹងក៏ប្រាអាមាត្យឲ្យទៅប្រទេសទៅម៉ៃដាក់យកមាសហ្នឹងទៅណាខ្ញុំដាក់នៅក្នុងព្រះរាជវាំងយកមាសទាំងអស់ដាក់នៅក្នុងព្រះរាជវាំងហើយក៏មាសហ្នឹងបើតាមនៅក្នុងកម្ពីហ្នឹងថា80ហត្ថខ្ញុំបាទ80ហត្ថកម្ពស់ហ្នឹងបាទកម្ពស់80ហត្ថដាក់នៅក្នុងព្រះរាជវាំងហ្នឹងព្រះរាជាពំពិសាហ្នឹងក៏លើកបណ្ណមាណពឲ្យទៅជាមហាសទ្ធិឲ្យក្លាយទៅជាមហាសទ្ធិហើយប្រគល់ដីភូមិមួយកន្លែងឲ្យគាត់ហើយគាត់ក៏រៀបចំធ្វើផ្ទះធ្វើភូមិរបស់គាត់បញ្ជូនមាសផ្ទះគាត់ហ្នឹងក្លាយទៅជាមហាសទ្ធិក្លាយទៅជាអ្នកមានដែនក្រញោមណារួចហើយបណ្ណសទ្ធិនឹងคลายពីបណ្ណមាណពទៅជាបណ្ណសទ្ធិធ្វើផ្ទះសបែងអីរួចអស់ហើយក៏និមន្តប្រសង់ជាមួយនឹងព្រះសម្មាសម្ពុទ្ធនឹងទៅប្រគេនទានបងប្រគេនទាននៅគេហថានឹងប្រសង់នឹងព្រះសម្មាសម្ពុទ្ធទទួលទានហើយព្រះពុទ្ធនឹងក៏ទ្រង់ទេសនាអនុពុពីកថាដល់បណ្ណសទ្ធិនិងភរិយានិងកូនស្រីឧត្តរានឹងស្ដាប់ហើយទាំងអស់គ្នានឹងទាំង3នាក់
បានធ្វើទានបានស្ដាប់ធម៌របស់ព្រះសម្មាសម្ពុទ្ធអីរួចអស់ហើយក៏បានសម្រេចធម៌ជាន់ខ្ពស់បានសម្រេចសោតាបត្តិផលហើយណាសោតាបត្តិផលបានសម្រេចទាំងអស់គ្នាព្រមទាំងប្តីទាំងកូនហើយទាំងកូនស្រីនឹងញោមមកបានឆ្លងផុតអំពីលោកិយៈដល់លោកុត្តរៈព្រមតដល់ព្រះនិព្វាននៅនិព្វាននៅនិព្វានព្រះពុត្រាឡើយញោមពិចារណាមើលរឿងហ្នឹងបើនិយាយពីឯកចំណាស់ខ្លាយទៅជាមាសហ្នឹងដូចជាមិនជឿញោមណាញោមខ្លះថាមានអាការៈដល់ទេឥឡូវអត់មានឥឡូវមានណាទៀតទោះអត់ស្គាល់ព្រះអរហន្តមានទេអរគុណមកទៅគាត់មកសឹកមានចិត្តមកតែមានតែគាត់មានឲ្យខ្ញុំស្រុកខ្មែរតែមានចិត្តយកគាត់តែអាចណាស់ញោមពិចារណាមើលរឿងហ្នឹងក្នុងសេចក្តីអប់រំយើងអំពីអ្វីអប់រំយើងពីអ្វីអត់យកអត់យើងពីចិត្តញោមចិត្តនឹងចិត្តយ៉ាងម៉េចចិត្តនេះចិត្តជាស្លាចិត្តមានសធាញោមអត់ត្រូវទៅនេះចិត្តពីចិត្តមានសធាហើយមួយទៀតនិយាយពីស្អីទៀនណាបងទៀននិយាយពីទៀនណាញោមណាទៀនបងនិយាយពីចិត្តមានសធានិយាយពីទៀនទៀននេះគឺទ្រពញោមណាទ្រពសម្បត្តិអញ្ចឹងក្នុងរឿងហ្នឹងលោកសង្កត់ធ្ងន់ថាចេះសធាប្រសើរជាងទ្រពមានចិត្តមានសធាប្រសើរជាងមានទ្រពហើយប្រសើរខ្លាំងណាស់ប្រសើរជាងលះបងបងលះបងបើយើងមានទ្រពអត់មានសធាក៏មិនអាចប្រសើរត្រង់ថាពេលដែលបណ្ណសថៃនឹងមានមាសច្រើនមានអ្វីអ្វីគ្រប់យ៉ាងនៃខ្វះខ្លាយទៅទីអ្នកមានទ្រពនឹងមិនតាន់ប្រសើរទេមិនតាន់ប្រសើរពីព្រោះទ្រពនឹងមិនអាចឲ្យសេចក្តីសុខគ្រប់យ៉ាងដែលយើងចង់បាននឹងទេនៅតែមានទុកមានទ្រពឯនៅតែមានទុកមានរឿងមានរាវបបាក់កាយបបាក់ចិត្តបាក់វិចាស់បាក់ជីវិតហ្នឹងណាយោនៅតែវល់វល់នៅក្នុងវិលវត្តសង្សារមានទុកមានលំបាករហូតมันមានទីបញ្ចប់ណាមានទ្រពហ្នឹងញោមប៉ុន្តែមានទ្រពហើយមានសធាគឺស្វាមីភរិយានិងកូនស្រីហ្នឹងបាននិមន្តព្រះសម្មាសម្ពុទ្ធបាននិមន្តព្រះសង្ឃទៅធ្វើទៀននៅផ្ទះនិមន្តធ្វើទៀនហើយក្តាប់សង្ឃទេសនាយួលអនុពពីកថាហើយបានសម្ដែងធម៌ចន្ទទបានសម្រេចតតាមបាតិផលឆ្លងលោកយៈទៅដល់លោកកតរៈអញ្ចឹងដោយសារមានសទ្ធាប្រសើរជាមានទ្រព្យញោមណាឆ្លងលួងបានដោយសារសទ្ធាអញ្ចឹងគាត់ឆ្លងលួងទុកបានដោយសារសទ្ធារបស់គាត់នឹងគឺឆ្លងលោកយៈបានដោយសារសទ្ធាណាញោមណាអញ្ចឹងញោមទាំងអស់គ្នាខំប្រឹងធ្វើការគ្រប់បែបយ៉ាងទាំងអស់មានទ្រព្យមានសម្បត្តិចាយគ្រប់គ្រាន់នៅក្នុងតនគ្រប់អញ្ចឹងត្រូវមានសធាទៀតដើម្បីរកអ្វីមកជំនួសទ្រព្យហ្នឹងឬក៏យកមកបន្ថែមទៅលើទ្រព្យហ្នឹងទៀតឲ្យយើងបានសេចក្តីសុខកាន់តែច្រើនគឺការធ្វើទានការអសាសល់ការភាវនាដូចជាញោមពុទ្ធបរិស័ទរាល់គ្នាកំពុងតែធ្វើនឹងឯងចឹងញោមទាំងអស់បានធ្វើត្រូវនឹងកណ្ដងនៃព្រះពុទ្ធសាសនា
វាធ្វើតាមបណ្ណសដ្ឋីបណ្ណសដ្ឋីគាត់คลายទៅជាសដ្ឋីដោយសារតែគាត់មានសទ្ធាជាថ្លាចំពោះព្រះរហន្តគឺព្រះសិរីបុត្រនឹងឯងមួយទៀតរឿងនឹងនិយាយពីប្រពន្ធញោមប្រពន្ធខ្លាចប្តីញោមខ្លាចប្តីវាយមានន័យថាសម័យនោះប្តីនៅទៅវាយប្រពន្ធតែខំអីគេទៅវាយមកញោមហើយប្រពន្ធនោះដឹងធ្វើអីទៅបើថាគេវាយមានស្រែកទៅហ្មងមានត្រៃយោមានរងគ្រោះមានគ្រោះថ្នាក់មានអីយ៉ាងអត់មានវិធីណាអីអាចគេចផុតអីបានមានយោមានសំវរមានសពះមានតែរងគ្រោះណាយោសម័យនោះណាយោណាសម័យនោះគឺប្តីមានអំណាចខ្លាំងណាស់ថាវាយវាយខំវាយហ្មងហើយដល់ពេលសម័យឥឡូវសម័យឥឡូវមិនអត់ទេណាយោមានដែរវាយដែរណាយោប៉ុន្តែខ្លះគេនេះដែរទោះបីមានច្បាប់មានរដ្ឋាភិបាលគេមើលការខុសត្រូវយ៉ាងណាក៏ដោយគឺទៅវាយមិនត្រឹមទៅវាយសម្លាប់ទេណាយោចោលអូសម្លាប់ពួនទៅទៀតហ្នឹងសម្លាប់ប្រពន្ធយកលុយក៏មានដែរយកមាសយកប្រាក់យកអ៊ីនស្រិនណាយោអូអញ្ចឹងប្តីនឹងមានអំណាចណាយោណាតែជួនកាលប្រពន្ធក៏មានអំណាចជាងប្តីដែរយល់មកអញ្ចឹងរឿងពុទ្ធសាសនាពីមុនមកហើយឥឡូវហ្នឹងมันខុសគ្នាទេណាយោអត់ខុសគ្នាទេប៉ុន្តែប្រពន្ធនៅពេលនោះឆ្លាតខ្ញុំហ៎ប្រពន្ធប៉ុណ្ណសថៃនេះឆ្លាតគាត់ដឹងថាប្តីប្រហែលជាខឹងគាត់វាយគាត់ហ៎គឺថាគាត់និយាយពីចម្ងាយមកមកលងលងប្តីខ្ញុំហ៎មិនលងលងប្តីប៉ុន្តែប្តីក៏មិនជាមនុស្សហឹង្សាដែរជាអ្នកធ្វើបន់ជាអ្នកមាននិស័យជាអ្នកមានសទ្ធាប៉ុន្តែប្រពន្ធនៅមិនទាន់យល់ចិត្តប្តីខ្ញុំហ៎ណាមិនតន់យល់ចិត្តប្តីនឹងកូនមួយមិនតន់យល់ចិត្តប្តីខ្ញុំក៏ស្រែកពីចម្ងាយប្រាប់ឲ្យប្តីនឹងអនុមោទនាបន់ដែលខ្លួនបានធ្វើប្តីអនុមោទនាប្រពន្ធក៏អនុមោទនាបន់ប្តីទាំងអស់គ្នាគឺថាយល់ចិត្តគ្នាហើយទាំងអស់ហ្នឹងคลายទៅជាសេដ្ឋីទាំងអស់គ្នាហើយឆ្លងផុតនៅលោកយៈបានទៅដល់លោកកតរៈខ្ញុំមកក៏បានសុខបានចម្រើនទាំងអស់គ្នាហើយសង្ឃឹមថាញោមទាំងអស់ក៏អញ្ចឹងដែរបានធ្វើទានបានធ្វើសិលបានភាវនាទាំងអស់ហ្នឹងគឺថាប្រាថ្នាចង់បានសេចក្តីសុខគឺបរមសុខឯកណ្ណសុខសុខទាំងមូលគឺសុខសិលនិព្វានឆ្លងនៅលោកយៈក៏ដល់លោកុត្តរៈសូមញោមទាំងអស់បានប្រកបនៅពុទ្ធពរទាំងឡាយបួនប្រការគឺយុគជាប់បណៈសខបលៈព្រមទាំងសម្បត្តិ៣ប្រការមនុស្សទេវតាព្រះនិព្វានយោប្រាថ្នាសម្បត្តិមួយណាក៏សូមបានសម្រេចដោយសេចក្តីប្រាថ្នាកំបីអខានឡាសន្តុសាធុរតមំពុទ្ធេយោកាលិតោទោសោពុន្ទោកេមេតុតំមេមេពុទ្ធតមំគិណវន្តេហំធម្មញ្ញចតុវិទានវរានធម្មេយោកាលិតោទោសោធម្មោកេមេតុតំមេមេពុទ្ធតមំគិណវន្តេហំសំកញ្ចតុវិធោតមំសំភេយោកាលិតោទោសោសង្ឃោកេមេតុតំមេមេរីទីនខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចា
អោទិនផលនេះណាជូនមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តក្រុមនេះគុំមកជួបជុំទទួលផលតែកូនចៅបានធ្វើនៅអំពើជាអូសរសូមទានឲ្យបានដល់ទួមុនទុលឆ្ងាយយ៉ាងណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តារួមផលណាទាំងអស់នេះទៅជូនឲ្យខ្ញុំបងដោយបំណងកំបីវិញថាកូននៅឯណេះមិនប្រហែលបញ្ជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានលៃលើបានជូនមកលោកគ្រប់គ្នាដើម្បីសើចកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់គ្នាបានពូជាជូនទៅហងសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាកុំឲ្យមានរោគទាព្រមទាំងញាតិសាច់សន្តានចូលកំប្រឹងប្រោកប្រិតសាសចរិតធ្វើឲ្យបានសព្វថ្ងៃសាសនាមានក្នុងពលទានសុភាមាសកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាខំរៀនសូត្រធម៌អាតនសាសនាព្រះទ្រង់ញាណបាត់យើងមិនស្គាល់ផ្លូវនឹងតែទៅព្រះនិព្វានជាទីសុខសែនសានលះបង់បានចាក់មុនទៅគុណបុណ្យតេជាំដឹកដល់គុណព្រះទាំងបីព្រះអង្គព្រះពុទ្ធព្រះធម៌ហើយនិងព្រះសង្ឃព្រមទាំងបីអង្គសូមទ្រង់មេត្តាថ្ងៃនេះយើងខ្ញុំមូលមកជួបជុំមានពូជនាហាសូមថ្វាយប្រគេនដល់ចិត្តជ្រះថ្លាគូព្រះបរិមាព្រមទាំងព្រះសង្ឃសូមសោយទៀតផងបងកុសលដោយការចិត្តចាំជូនទៅមេត្តាបិតាដល់ត្រង់ញាតិមិត្តភ័យពូនដែលចែកឋានហើយលោកនៅទីណាសូមពួកទេវតាលោកកុំកំតើយជួយផ្សាយដំណឹងឲ្យដឹងដំរួយតាមថ្ងៃនេះហើយកូនចៅធ្វើទៀនសូមលោកមេត្តាទទួលផលលានេះសង្ឃកុំខានទោះមានទោះទុកទៅមុខប៉ុន្មានក៏សូមឲ្យបានរួចចាក់ទុកភ័យជីដូនជីតាដែលមានជីវ៉ាឬមួយសង្ស័យសូមជូនមេផលកុសលខ្លះថ្លៃសូមសុខសួស្តីតាមឯពីនំអោវាទនៃព្រះពុទ្ធក្រៃបំផុតមានត្រឹមបីទី1ចង់ធ្វើបីដើរអាក្រក់គ្រប់បែបយ៉ាងទី2ត្រូវធ្វើល្អកុសលធម៌សំសំសាងអំពើល្អគ្រប់បែបយ៉ាងត្រូវកសាងដោយចិត្តចង់ទី3សំអាតចិត្តរបស់ខ្លួនឲ្យពោផង
កិលេសគ្រឿងសៃបងត្រូវលះបង់កុំឲ្យមាននេះជាក្រត់មកបានព្រះលោកលៀនអាណត្តញាណយើងនាំគ្នាសូត្រៀនចាំមែនទេគ្រប់គ្រប់គ្នាយើងនាំគ្នាបាត់មានបាត់ដោយមកចាត់កើតផលឡាចម្រើនកើតត្រប់ណាបានសុខការគ្រប់គ្នាយ៉ាងកិញ្ចិកុសលកម្មាំងកាតាពេងកិរិយាំមេមេកាញិនដែលវាចាមេនសាទិទ្ធសេសុខតង្កតង្យេសាតាសញ្ញិណោអន្តយេចសាតាអសញ្ញិណោកតង្បញ្ញាផលំមិហំសាពេភិតិកវន្តទេយេតាកតੰសុវិតិតੰតិណੰបញ្ញាផលំមេយេយេចតតាតេនជាណំតេតេវិកំទ្វានិវេតយំសាពេលោកំមេយេសាតាមិវន្តាហារហេតុតាមេនុញំភោជនំសាពេលផំតុវេមេចេតសាតិកម្មកុសលឯណាតាជាការអត់សៅមងយើងខ្ញុំបានកសាងដោយវាកាយវាចាចិត្តកុសលទាំងអងនេះអាចជួយដងជួយបងកាត់នំសັດឲ្យជាប់ចិត្តថិតនៃនាថាអូនដងសັດណាមានសញ្ញាមនុស្សទេវតាឬអិនព្រមតែមានសត្វតូចធំប្រចាំសັດអត់សញ្ញាសូមបានចំណែកបុណ្យតាជាគុណដ៏ថ្លៃថ្លាយើងខ្ញុំបានត្រាចណាចាត់ចែងការកុសលនឹងម្យ៉ាងទៀតសត្វឯណាឆ្ងាយអស់ចាពុំបានដឹងសូមទេប្រាទៅប្រឹងអត់ដំណឹងយ៉ាងនេះថានរជននៅឯនំស្រីឬប្រុសបានជ្រះថ្លាកសាងបុណ្យកិរិយាបាត់ទៅជាផ្លូវឆាតឆាយហើយគេអត់ទឹងផលឲ្យបានដល់អ្នកទាំងឡាយចូលមានចិត្តស្រស់ស្រាយបន្ទុំកាយទទួលយកសត្វលោកទាំងអស់នោះដែលបានរួមតរៀងមកដោយបានបរិភោគនៅអាហារគឺព្រោះបានសត្វទាំងអស់នោះណាបានសុខខាសុខគ្រប់ប្រាណអាហារយ៉ាងចំបានសូមឲ្យបានកុំខានឡើយហើយណៃសោរជីវតាជាសរុប76ដុល្លារគឺជាការជួយទៅសារដល់ពីកាអូនេះជួយក្រុមឲ្យទទួលបានជំនួយពីបណ្ដាសហគមន៍និងអ្នកក្រុមនិងបាត់ព្រៃបាត់ទុកបាត់ប្រដានបាត់ពលនិងពលបាត់បីពីខោគុណតែប្រទេសអស់ជាតិបានបូនមួយប្រសពបានសម្រាប់ជួយចែកតាមអូអំមួយ